ប្រព័ន្ធផ្សព្វផ្សាយអាមេរិកបានរាយការណ៍ដឹងថាអ៊ីរ៉ង់បានបញ្ជូនមីស៊ីលប៉ាឡេស្ទីកឲ្យទៅរុស្ស៊ីទោះបីជាមានការព្រមានពីសហរដ្ឋអាមេរិកនិងអឺរ៉ុបក៏ដោយតើការបញ្ជូនមីស៊ីលប៉ាឡេស្ទីកនេះបង្ហាញពីការចូលរួមកាន់តែជ្រៅរបស់អ៊ីរ៉ង់ជាមួយរុស្ស៊ីនៅក្នុងសង្គ្រាមនៅអ៊ុយក្រែនឬយ៉ាងណាជាបន្តសូមទទួលជ្រាបជាមួយសេចក្តីរាយការណ៍ដូចតទៅក្រុមមន្ត្រីអាមេរិកនិងអឺរ៉ុបបាននិយាយថាអ៊ីរ៉ង់បានបញ្ជូនមីស៊ីលប៉ាឡេស្ទីករយៈចម្ងាយខ្លីទៅឲ្យរុស្ស៊ីយកទៅប្រើប្រាស់នៅក្នុងសង្គ្រាមឈ្លានពានរបស់ខ្លួននៅអ៊ុយក្រែនបើទោះជាមានការព្រមានពីសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសអឺរ៉ុបកុំឲ្យតេហេរ៉ង់ធ្វើដូច្នេះក៏ដោយនេះបើតាមការចេញផ្សាយដោយកាសែតអាមេរិក Wall Street Journal ដែលជាអ្នករាយការណ៍មុនគេពីព័ត៌មានខាងលើកាលពីថ្ងៃទី6ខែកញ្ញាបានរាយការណ៍ថារុស្ស៊ីប្រហែលជាបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងកាលពីខែធ្នូឆ្នាំ2023ក្នុងទីក្រុងតេហេរ៉ង់ជាមួយក្រុមមន្ត្រីអ៊ីរ៉ង់ដើម្បីទិញមីស៊ីលប៉ាឡេស្ទីក FAT 360និងមីស៊ីលប៉ាឡេស្ទីករយៈចម្ងាយខ្លីមួយចំនួនទៀតផលិតដោយក្រុមហ៊ុនរដ្ឋអ៊ីរ៉ង់ Aerospace Industries Organization កាសែតអាមេរិកនេះដោយផ្អែកលើប្រភពដែលខ្លួនទទួលបានពីក្រុមមន្ត្រីអាមេរិកនិងអឺរ៉ុបបានបញ្ជាក់ដែរថាការផ្ទេរអាវុធនេះអាចមានមីស៊ីលរយៈចម្ងាយខ្លី200គ្រាប់ដែលអាចបាញ់បានចម្ងាយ800គីឡូម៉ែត្រគូបញ្ជាក់ថាអ៊ីរ៉ង់ត្រូវបានសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសលោកខាងលិចចោទប្រកាន់ថាបានផ្ដល់អាវុធតួយ៉ាងដូចជាដ្រូនទៅឲ្យរុស្ស៊ីសម្រាប់ប្រើប្រាស់ក្នុងសង្គ្រាមប្រឆាំងអ៊ុយក្រែនដែលអូសបន្លាយពេលជាង2ឆ្នាំកន្លងមកនេះប៉ុន្តែក្រុមមន្ត្រីអាមេរិកមើលឃើញថាការបញ្ជូនមីស៊ីលប៉ាឡេស្ទីកបង្ហាញពីការចូលរួមកាន់តែជ្រៅរបស់អ៊ីរ៉ង់ក្នុងសង្គ្រាមនៅអ៊ុយក្រែនយ៉ាងណាក៏ដោយបេសកកម្មការទូតរបស់អ៊ីរ៉ង់ប្រចាំ UN កាលពីថ្ងៃសុក្រទី6ខែកញ្ញាបានអះអាងថាគោលជំហររបស់ទីក្រុងអ៊ីរ៉ង់ចំពោះសង្គ្រាមអ៊ុយក្រែនមិនប្រែប្រួលនោះទេពលអ៊ីរ៉ង់យល់ឃើញថាការផ្ដល់ជំនួយយោធាទៅដល់ភាគីសង្គ្រាមដែលបណ្ដាលឲ្យមានមនុស្សស្លាប់និងរបួសបំផ្លាញហេដ្ឋារចនាសម្ព័ន្ធរួមទាំងដល់បំផ្លាញកិច្ចចរចាសន្តិភាពគឺជាទង្វើគ្មានមនុស្សធម៌កន្លងមកអ៊ីរ៉ង់ក៏ធ្លាប់បានបដិសេធផងដែរថាខ្លួនមិនបានផ្ដល់ជំនួយយោធាឬដ្រូនទៅឲ្យរុស្ស៊ីនោះឡើយទិញផ្ទះទទួលបានកម្ពុលរថយន្តទំនើបឡានជែតធួយ៉ាងថ្មីសន្លាងជាច្រើនគ្រឿងភ្លាមៗនិងការបញ្ចុះតម្លៃច្រើនទៀតក្នុងឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខនេះពីបុរីមេគង្គឡែន